Assalamualaikum, welcome to my channel Safur ថ្ងៃនេះខ្ញុំចង់នាំអ្នកទាំងអស់គ្នាទៅកាន់កន្លែងកំសាន្តមួយគឺ Grand Phnom Penh ហើយកន្លែងនេះគឺជាកន្លែងហែលទឹកថាចង់ដឹងថាវាសប្បាយយ៉ាងណាតោះយើងទៅមើលទាំងអស់គ្នា Assalamualaikum តិចទៀតយើងនឹងចូលក្នុង Grand Phnom Penh កន្លែងដែលសម្រាប់ទីហែលទឹកអញ្ចឹងតោះទៅហែលទឹកជាមួយគ្នាតោះ